ឯកឧត្តមអូរតនាប្រធានសហព័ន្ធកីឡាវូវៀតណាមកម្ពុជាបាននាំយកនៅអំណោយមួយចំនួនឧបត្ថម្ភទៅដល់មជ្ឈមណ្ឌលជាតិវឹកវើនកីឡាក៏ដូចជាក្រុមជម្រើសជាតិវូវៀតណាមកម្ពុជាដែលកំពុងធ្វើការបិទគប់វឹកហាត់នៅពហុកីឡដ្ឋានជាតិមរតកតេជោកាលពីចុងសប្តាហ៍កន្លងទៅថ្លែងប្រាប់ក្រុមការងារ BTV ឯកឧត្តមអូរតនាបានឲ្យដឹងថាសម្រាប់អំណោយរបស់សហព័ន្ធកីឡាវូវៀតណាមកម្ពុជាផ្តល់ជូនមជ្ឈមណ្ឌលជាតិវឹកវើនកីឡាគឺមានម៉ាស់ចំនួន 12,500 ម៉ាស់និងអាល់កុល90លីត្រខណៈដែលសម្ភារៈឧបត្ថម្ភទៅដល់ក្រុមកីឡាករកីឡាការិនីជម្រើសជាតិរបស់ខ្លួនគឺមានម៉ាស៊ីនចម្រោះទឹកក្តៅទឹកត្រជាក់មីនិងភេសជ្ជៈមួយចំនួនប្រធានសហព័ន្ធដដែលបានបញ្ជាក់ថាបើទោះបីជាអំណោយនេះមិនច្រើនក្តីតែនេះជាទឹកចិត្តមួយរបស់សហព័ន្ធដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ពិសេសអំឡុងពេលដែលក្រុមជម្រើសជាតិកម្ពុជាកំពុងធ្វើការប្រមូលផ្តុំវឹកហាត់នៅពហុកីឡដ្ឋានជាតិមរតកតេជោក្នុងនោះក៏មានក្រុមជម្រើសជាតិកីឡាវូវៀតណាមកម្ពុជាផងដែរនឹងគណៈដឹកនាំសហព័ន្ធនិងគណៈកម្មការប្រតិបត្តិសហព័ន្ធវូវៀតណាមទាំងអស់ក៏បានជួយរំលែកទោះជាថាតិចតួចក៏ដោយតែជាទឹកចិត្តចូលរួមរបស់សហព័ន្ធដោយបាននាំនៅអំណោយគឺម៉ាស់12,500ម៉ាស់និងអាកល90លីត្រជូនដល់មជ្ឈមណ្ឌលដើម្បីចូលរួមក្នុងការទប់ស្កាត់នៃជំងឺ COVID-19 ទន្ទឹមនឹងនោះក៏បាននាំនៅអំណោយមួយចំនួនទៀតដូចជាម៉ាស៊ីនចម្រោះទឹកក្តៅទឹកត្រជាក់មីនិងទឹកក្រូចភេសជ្ជៈជូនដល់កីឡាករកីឡាការិនីជម្រើសជាតិវូវៀតណាមកម្ពុជាផងដែរតន្ទឹមជាមួយនឹងគ្នានោះដែរឯកឧត្តមអូរតនាក៏បានថ្លែងអំណរគុណចំពោះកីឡាករកីឡាការិនីទាំងអស់ដែលបានលះបង់នៅមនោសញ្ចេតនាផ្ទាល់ខ្លួនដើម្បីបំពេញភារកិច្ចក្នុងនាមជម្រើសជាតិពិសេសឯកឧត្តមបានថ្លែងអំណរគុណរាជរដ្ឋាភិបាលដែលអនុញ្ញាតឲ្យក្រុមជម្រើសជាតិបានប្រមូលផ្ដុំឡើងវិញបើទោះបីជាការប្រមូលផ្ដុំលក្ខណៈបិទគប់ក៏ដោយដើម្បីវាស់ស្ទង់សមត្ថភាពនិងបង្កើននៅបច្ចេកទេសត្រៀមការប្រកួតអន្តរជាតិនានាពិសេសដំណើរឆ្ពោះទៅស៊ីហ្គេម2022នៅវៀតណាមនិងស៊ីហ្គេមឆ្នាំ2023នៅកម្ពុជាតែម្ដង។